បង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 ហើយហើយចូលតាមទៀតណាស់ហ្នឹងអានេះចង់និយាយមកបាញ់មកភ្នំដល់បាញ់មកបងបងចឹងនេះរកតែនេះទៀតអូបាញ់មកណានេះចឹងនេះទៀតនេះតែខាងខាងពួកខ្ញុំមិនស្គាល់ទេណាI'm gonna go get you.